យើងមកទុកការភាពទៅជាឡានទឹកដីបាទឥឡូវយើងទៅមើលកង់ហ្នឹងនេះ Excavator កំពុងតែធ្វើបាទកំពុងតែជួសជុលកង់ជាធ្វើបាទយ៉ាជួយនេះអូខេឥឡូវយើងចាប់ក្លំមួយបាទយ៉ាយ៉ាងទៅនេះដែរសូមផ្ញើជូនពុកម៉ែបងប្អូនទីផ្សារដែលជា fan របស់ Cambodia កន្លែងហ្នឹងបាទជួយ like វីដេអូម្នាក់មួយបងប្អូនជួយ like វីដេអូម្នាក់មួយមកយ៉ាជួយ like ម្នាក់មួយម្នាក់ម្ដាយម្នាក់ជើងមកដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតពី Cambodia កន្លែងហ្នឹងបាទយ៉ាឥឡូវដល់ម៉ោងបាយហើយនៅទឹកកំបត់សម្រាប់ខ្លះហើយចឹងខ្ញុំសូមបញ្ចប់វីដេអូតាមនេះមួយខំឡានទឹកដីយ៉ាអូខេឥឡូវយើងទៅចាប់ខ្លងរស្អាតតិចយ៉ាមកទៀតហើយក៏ប៉ុន្តែយើងអត់ថប់ហូបបាយទាំងអស់គ្នាទេថប់នេះដល់នេះដល់អ្នកចោកប្រឆោកយ៉ាអ្នកចោកទៅទីបាទអរគុណច្រើនបងប្អូនដែលបានគាំទ្រ Channel Cambodia កន្លែងសរបស់មកបាទឥឡូវសូមបន្តជួយគាំទ្រtrongការ Channel Cambodia នេះឲ្យធំ Channel ថៃបាទគឺខ្ញុំឃើញ Channel ថៃ Channel វៀតណាមវាធ្វើទៅគឺមានប្រជាប្រិយខ្ញុំថាចូលនេះគឺដើម្បីចំអកឲ្យទូទាំងពិភពលោកឲ្យបានស្គាល់កម្ពុជាយ៉ាងខ្ញុំជួយ support ជួយគាំទ្រមកពីបងប្អូនចាឡានតែធ្វើនៅខាងក្រោយបាទឡាននៅខាងក្រោយខ្ញុំទៅឆេះមើលឆេះអត់អូខេឥឡូវចិត្តពេញហើយពេញហើយបាទពេញហើយយ៉ាអូបាក់ដីយ៉ាឥឡូវយើងរ៉ែទៅក្នុងរោមពេញហើយបាយនៅហៅបាយនៅ10កន្លះចាំបាយឃើញអីនោះតន់ទេនេះមកថតគេរើសិនណាអូរើណាទេថតណានេះមិនទៅលប៉ុណ្ណានេះចំជាងស្វៀកសរងយ៉ាងមើលស្គត់តមិនក៏ថតមិនហេតុចំជាងស្លៀកសរងអានេះឡានដេកពេទ្យហ៎កាត់ណាស់ហុយដែរអត់ហុយហុយដាក់ពីនោះមកនោះហើយឡើងឡានបើចាំមើលបាយខែចាំចង់តាមក្រុមវិញហ្នឹងហើយកាត់ទៅហុយដាក់ឡើងផ្លូវយើងឡានបើនោះមកចុះតែកន្លែងនេះហុយជាងមកថារោមមកណាគេជះដីលឺនេះនៅអង្គុយនៅក្រោមអង្គុយក្រោមជះដីមកលឺរោមមកធ្វើចុះតាមក្រោយមកចុះទៅវិញគុំគ្នាពេញនឹងអូចឹងអេខំដាំឲ្យជួយមើលផងមើលទៅឥឡូវទៅជោគដែរទៀតហើយអូ
ក្លឹបយ៉ាឥឡូវយើងមកទស្សនាបន្តទៀតចូលហើយយើងមើលឡាននេះឲ្យវិញភ្នែកម្ដងទៀតយ៉ាមួយ